អនុមោទនេហាសូមអនុមោទនេស្ដាប់នៅព្រះធម៌អនុមោទនេកូនដែលលើពុកម្ដាយពេលឪពុកម្ដាយវាស្ដីបន្ទោសណែនាំមកកូនដាក់ផ្លូវល្អកូនខ្លះបែរជាជីវិតដែលពួកឪពុកម្ដាយដោយពាក្យអសរោះផ្សេងផ្សេងទៅវិញនឹងគិតថាពួកលោកជាឪពុកម្ដាយកាចអាក្រក់ថាគាត់ជាមិនត្រូវគ្មានមេត្តាត្រាប្រណីចំពោះកូនឡើយការពិតឪពុកម្ដាយចង់ឲ្យកូនរបស់ខ្លួននឹងមានអនាគតល្អមានឥរិយាបថល្អសីលធម៌និងសុជីវធម៌មានចំណេះដឹងជ្រៅជ្រះនឹងក្លាយជាមនុស្សល្អតែប៉ុណ្ណោះមិនដែលមានគំនិតចង់ឲ្យកូនល្ងងខ្លៅឡើយមានការជឿចាប់ឲ្យកូនរបស់ខ្លួនក្លាយជាមនុស្សអាក្រក់អសមត្ថភាពទេនេះគឺជាទឹកចិត្តរបស់ឪពុកម្ដាយសូមកូនប្រុសស្រីទាំងឡាយយល់ចិត្តអារម្មណ៍ពីកូនខ្លួនឯងអនុមោទនេសូមអនុមោទនេ